គណៈកម្មការមូលបត្រកម្ពុជាកំពុងធ្វើយុទ្ធនាការបញ្ជ្រាបចំណេះដឹងពាក់ព័ន្ធវិស័យមូលបត្រដល់សិស្សនិស្សិតនៅតាមបណ្ដាសកលវិទ្យាល័យនានានៅក្នុងប្រទេសក្នុងគោលបំណងឲ្យពួកគេយល់ដឹងកាន់តែស៊ីជម្រៅពីវិស័យនេះដើម្បីចូលរួមចំណែកអភិវឌ្ឍសេដ្ឋកិច្ចកម្ពុជាឲ្យកាន់តែរីកចម្រើន។អាយដំសុជាតិដែលជាអគ្គនាយកនៃគណៈកម្មការមូលបត្រកម្ពុជាបានមានប្រសាសន៍ថាការអភិវឌ្ឍវិស័យមូលបត្រត្រូវការចូលរួមពីទាំងអស់គ្នាហើយមិនមែនធ្វើឡើងដោយស្ងាត់ស្ងាត់តែរវងនយត្តិករនិងអ្នកពាក់ព័ន្ធតែប៉ុណ្ណោះទេពលគឺត្រូវការមានការចូលរួមពីគ្រប់ទូអង្គទាំងអស់ជាពិសេសពីវិនិយោគិននិងសាធារណជនឯកឧត្តមបានបញ្ជាក់ថាការផ្សព្វផ្សាយអំពីចំណេះដឹងផ្នែកមូលបត្រជូនដល់សិស្សនិស្សិតគឺមានសារៈសំខាន់ខ្លាំងណាស់ព្រោះថាទៅថ្ងៃអនាគតពួកគេនឹងក្លាយទៅជាអ្នកអនុវត្តផ្ទាល់នៅក្នុងវិស័យមូលបត្រឬក៏អាចក្លាយទៅជាវិនិយោគិននៅពេលដែលពួកគាត់បញ្ចប់ការសិក្សាព្រោះការអភិវឌ្ឍវិស័យមូលបត្រត្រូវមានការចូលរួមទាំងអស់គ្នាការអភិវឌ្ឍវិស័យមូលបត្រមិនមែនធ្វើស្ងាត់ស្ងាត់តែក្នុងរង្វង់និយ័តកោហើយនឹងអ្នកចូលរួមពាក់ព័ន្ធតែប៉ុណ្ណោះនោះទេការអភិវឌ្ឍវិស័យមូលបត្រវាស្រ័យលើកត្តាជាច្រើនដែលកត្តាសំខាន់បំផុតនោះគឺកិច្ចសហការពីគ្រប់ទូអង្គទាំងអស់ទូអង្គសំខាន់ជាងគេគឺវិនិយោគិនហើយនឹងសាធារណជននេះឯងកណាសាធារណជនដែលជាវិនិយោគិនលោកយល់ច្រើនអំពីវិស័យមូលបត្រលោកដឹងច្រើនអំពីវិស័យមូលបត្រលោកអាចគ្រប់គ្រងនិហានិភ័យដែលពាក់ព័ន្ធជាមួយនឹងវិស័យនេះបានអញ្ចឹងលោកនឹងមានលទ្ធភាពគ្រប់គ្រាន់ក្នុងការជួបលោកក្នុងវិស័យនេះអញ្ចឹងការផ្សព្វផ្សាយជូនទៅសាធារណជនដែលយើងអាចធ្វើក្នុងថ្ងៃនេះគឺតាមរយៈស្ពានមួយគឺបងប្អូននិស្សិតហើយដែលបងប្អូននិស្សិតនេះថ្ងៃអនាគតទៅលោកនឹងក្លាយទៅជាអ្នកអនុវត្តផ្ទាល់ក្នុងវិស័យហ្នឹងហើយក៏ដូចជានេះផងដែរលោកអាចក្លាយទៅជាវិនិយោគិនពេលដែលលោករៀនជាប់ពេលលោកមានសាច់ប្រាក់តំណែងលោកខ្លាយទៅជាវិនិយោគិនក្នុងវិស័យមូលបត្រអញ្ចឹងខ្ញុំត្រូវផ្សព្វផ្សាយឲ្យគាត់ចាប់ពីពេលនេះទៅមិនរងចាំដល់ពេលដែលគាត់ចេញពីសាលាហើយគាត់មានការងារធ្វើបានផ្សព្វផ្សាយត្រូវចាប់ដើមពីដើមទីតែម្ដងដើម្បីគាត់ចាប់ដើមយល់ដឹងបន្តិចម្ដងបន្តិចម្ដងពីវិស័យមូលបត្រពួកគាត់យល់ដឹងមិនមែនធ្វើតែមួយពេលមិនមែនធ្វើតែមួយថ្ងៃហើយធ្វើតែម្ដងយល់អស់នោះទេពោលវិស័យនេះស្មុគស្មាញណាស់ទាមទារនៅពេលវេលាសំស្របមួយដើម្បីសិក្សាហើយសិក្សាទៀតយល់ឲ្យច្បាស់អំពីថាតើដំណើរការវាយ៉ាងម៉េចការវិវត្តវាយ៉ាងម៉េចការគ្រប់គ្រងវាយ៉ាងដូចម៉េចអញ្ចឹងហើយបានយើងចាប់ដើមពីបងប្អូននិស្សិតដែលយើងធ្វើកន្លងមកជាច្រើនឆ្នាំហើយប៉ុន្តែយើងនៅតែបន្តធ្វើព្រោះការផ្សព្វផ្សាយទៅបងប្អូននិស្សិតមិនមែនធ្វើតែមួយពេលបានណាបងប្អូននិស្សិតដែលគាត់រៀនជាប់គាត់ទទួលបាននៅចំណេះដឹងហ្នឹងគាត់ទៅបម្រើការងារហើយមានបងប្អូននិស្សិតថ្មីដែលគាត់ចូលមកអញ្ចឹងយើងបន្តការផ្សព្វផ្សាយនេះជាប់ជាប្រចាំដើម្បីបញ្ជ្រាបនៅចំណេះដឹងនេះជូនទៅដល់បងប្អូននិស្សិតចំណែកលោកបណ្ឌិតជួនរតនៈដែលជាសកលវិទ្យាការនៃសកលវិទ្យាល័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានមានប្រសាសន៍ថាជាទូទៅសាលារបស់លោកតែងតែស្វែងរកដៃគូសហការដើម្បីបញ្ជ្រាបចំណេះដឹងតាក់ទងវិស័យមូលបត្រដល់សិស្សនិស្សិតបន្ថែមពីលើមុខវិជ្ជាដែលសកលវិទ្យាល័យមានស្រាប់សកលវិទ្យាល័យសេដ្ឋកិច្ចនិងរញ្ញវត្ថុយើងបានតែងតែខិតខំប្រឹងប្រែងយ៉ាងឲ្យរកដៃគូសហការសម្រាប់បញ្ជ្រាបដល់និស្សិតយើងឲ្យគាត់ចាប់ផ្ដើមតាំងពីឆ្នាំទី1ទៅដែលយើងមានមុខវិជ្ជាមួយចំនួនដែលតាក់ទងទៅនឹងទីផ្សារមូលបត្រនេះអញ្ចឹងគណៈកម្មការមូលបត្រកម្ពុជាយើងឃើញថាគាត់ជាអ្នកជំនាញបានន័យថាជាមូលដ្ឋានគ្រឹះសម្រាប់ឲ្យនិស្សិតយើងនឹងផ្ដល់ឲ្យនិស្សិតយើងនឹងនៅចំណេះដឹងមូលដ្ឋានទាំងអស់ហ្នឹងអញ្ចឹងជុំវិញការយល់ដឹងពីផ្សារមូលបត្រដែលជាវិស័យថ្មីមួយសម្រាប់កម្ពុជាមានសិស្សនិស្សិតច្រើនណាស់ដែលការយល់ដឹងរបស់ពួកគាត់ចំពោះវិស័យនេះ
ហាក់នៅមានកម្រិតនៅឡើយយ៉ាងណាមិញនិស្សិតជាច្រើននៅសាកលវិទ្យាល័យសេដ្ឋកិច្ចនិងហិរញ្ញវត្ថុគាំទ្រចំពោះការរៀបចំសិក្ខាសាលាផ្សព្វផ្សាយស្តីពីផ្សារមូលបត្រកម្ពុជាដែលសហការរៀបចំដោយគណៈកម្មការមូលបត្រកម្ពុជាក៏ប៉ុន្តែពួកគេនៅតែចង់ឲ្យស្ថាប័ននេះក៏ដូចជាស្ថាប័នពាក់ព័ន្ធបន្តធ្វើការផ្សព្វផ្សាយពីវិស័យនេះឲ្យកាន់តែញឹកញាប់ថែមទៀតអានពិតជាមានប្រយោជន៍ដល់ខ្ញុំខ្លាំងមែនទែនពីព្រោះថាកាលពីមុនមកខ្ញុំអត់បានស្គាល់ទីសាមួយបានហ្នឹងឯងវាជារឿងថ្មីមួយសម្រាប់ខ្ញុំហើយវាធ្វើឲ្យខ្ញុំដឹងពីរបៀបរបបនៅក្នុងការទិញភាគហ៊ុនទាំងលក់ហ៊ុនហើយនឹងស្គាល់អាចដឹងពីការក្នុងការចូលបើកគណនីផ្សេងផ្សេងចុះកាលពីទៅសិក្ខាសាលានេះវារបៀបវាថាវាថ្មីសម្រាប់ខ្ញុំពួកឯងខ្ញុំរៀនរងថ្ងៃខ្ញុំរៀនជំនាញសេដ្ឋកិច្ចតែវារៀនតកតងជាមួយនឹងសិក្ខាសាលានេះមួយដែរប៉ុន្តែពេលដែលខ្ញុំរៀនវាអត់បានដិតដល់ដូចនៅក្នុងសិក្ខាសាលាហ្នឹងអញ្ចឹងដល់ពេលខ្ញុំរៀនទៅខ្ញុំបានយល់ដឹងអំពីភាគហ៊ុនការបង្កើតធ្វើម៉េចបានចូលលេងនៅបានភាគហ៊ុនហ្នឹងនឹងខ្ញុំសូមសំណូមពរដល់ខាងទីផ្សារមូលបត្រកម្ពុជាឲ្យគាត់មានបង្កើតដូចជាខាងសិក្ខាសាលាបែបនេះព្រោះអីដោយសារតាមូលបត្រនៅក្នុងប្រទេសកម្ពុជាយើងវាមានលក្ខណៈថាអត់ទាន់ទលំទលាយប្រជាជនអត់ស្ូវមានការយល់ដឹងអំពីមូលបត្រអីអញ្ចឹងបើមិនជាយើងពង្រីកការយល់ដឹងហ្នឹងទៅឲ្យប្រជាជនកម្ពុជាយើងកាន់តែយល់ដឹងអញ្ចឹងទីផ្សារមូលបត្រនឹងកាន់តែរីកចម្រើនទៅមុខចា៎គឺសំណូមពរឲ្យខាងទីផ្សារមូលបត្រហ្នឹងនៅតែបន្តការផ្សព្វផ្សាយហើយនឹងពង្រីកវិសាលភាពនឹងការផ្សព្វផ្សាយជូនដល់ប្រជាពលរដ្ឋក៏ដូចជាសិស្សនិស្សិតជាទូទៅពួកភាគច្រើនវាជាឧបករណ៍ថ្មីមួយហើយវាអាចនិយាយបានថានៅប្រទេសកម្ពុជាមិនទាន់មានសក្តីទុកចិត្តទៅលើទីផ្សារវិហុននៅឡើយដោយសារតែយើងធ្លាប់មានការយល់ដឹងពីបាច់តាមផ្សេងផ្សេងអំពីការភ័យខ្លាចក្នុងការវិនិយោគទៅលើវិស័យភាគហ៊ុននេះវិស័យមូលបត្រគឺជាវិស័យដ៏សំខាន់ដែលជួយបំពេញបន្ថែមដល់វិស័យធនាគារនិងវិស័យធនារ៉ាប់រងវិស័យនេះបានចាប់បដិសន្ធិនៅទីផ្សារប្រទេសកម្ពុជានៅឆ្នាំ2011នឹងការគោះជួងជាប្រវត្តិសាស្ត្របើកការជួញដូរនៅក្នុងក្រុមហ៊ុនផ្សារមូលបត្រកម្ពុជានៅថ្ងៃទី18ខែមេសាឆ្នាំ2012បច្ចុប្បន្ននេះមានក្រុមហ៊ុនចំនួន5បានចុះបញ្ជីជួញដូរមូលបត្រនៅលើទីផ្សារមូលបត្រកម្ពុជាក្នុងនោះមានសហគ្រាសសាធារណៈចំនួន3គឺកំពង់ផែស្វយ័តក្រុងព្រះសីហនុកំពង់ផែស្វយ័តភ្នំពេញនិងរដ្ឋកោទឹកស្វយ័តក្រុងភ្នំពេញនិងក្រុមហ៊ុនឯកជនចំនួន2ទៀតគឺក្រុមហ៊ុន Grand Twin International Cambodia PLC និងក្រុមហ៊ុនភ្នំពេញ SEZ PLC សូមជម្រាបផងដែរថានៅចុងឆ្នាំនេះគេរំពឹងថានឹងមានក្រុមហ៊ុន2ឬក៏3ទៀតនឹងចូលរួមបោះផ្សាយលក់មូលបត្រជាសាធារណៈនៅក្នុងផ្សារមូលបត្រកម្ពុជា